យើងឃើញកន្លែងនេះដូចជាអ្វីដែលខ្ញុំចាប់អារម្មណ៍គឺខ្វាមីគាត់ប្រកែពិតពាំងប្រកែពិតពាំងហើយក្នុងការគេ ceiling អាអា scan រាងកាយរបស់គាត់គឺគាត់ប្រកែមើលការគ្រប់ការប្រកួតគាត់ប្រកែពាំងពិតហើយទាញឱកាសយកឱកាសនៃការទាត់តែម្ដងភាគច្រើនក្រហ្គេមដែលគាត់ធ្វើគឺចេញពីការគុណភាពដូចជាពិតពាំងបែរយកបាល់ចន្លោះយក space លេងគឺខ្វាមីគាត់ប្រកែអាហ្នឹងណាបាទអញ្ចឹងអ្វីដែលចំណុចយើងអាចនិយាយថាចំណុចដែលល្អរបស់គាត់ណាគាត់អាចលេងក្រោមការដាក់សម្ពាធគូប្រកួតបានមិនថាការពារនឹងធំតូចអីបើកម្រិតតូចវិញកាន់តែគាត់ស្រួលហ្មងស្រួលហ្មងហើយមួយទៀតនៅពេលដែលគាត់ពិតពាំងទាញតំបន់ណាដែលគាត់ទាត់បានគាត់ទាត់ជាមួយនឹងគុណភាពទៀតបាទនេះជាចំណុចដែលខ្ញុំមើលឃើញអំពីប្រយុទ្ធមួយដែលលេងក្រោមការដាក់សម្ពាធមួយដោយទំនុកចិត្តយើងឃើញមុនការប្រកួតមកដល់សូម្បីអ្វីដែលខ្ញុំចាប់អារម្មណ៍ទៅលើការសម្ភាសគាត់ដូចគ្នាការបង្ហាញដោយទំនុកចិត្តដោយគាត់គ្មានការព្រួយបារម្ភជាមួយនឹងកីឡាករណាដោះលើទីលានចង់មានន័យថាតាំងពីគេហៅថាចិត្តសាស្ត្រនៅលើទីលានការគ្រប់គ្រងការជឿជាក់ខ្លួនឯងខ្វាមីគឺគាត់ control game បានទាំងអស់យើងឃើញរាល់ប្រមាណប្រកួតទេគាត់ save ស្វ័យរៀងបានបាទអញ្ចឹងមានថាកីឡាករនេះពិតជាមានគុណភាពហើយជាកីឡាករមួយអឺសំបីប្រកួតកម្រិតអន្តរជាតិប៉ុណ្ណេះគាត់អាចទាត់ hat trick បានពិតជាគុណភាពដែលយើងមិនអាចគេហៅថាត្រូវតែទទួលស្គាល់បាទ។ ចំពោះខ្ញុំកីឡាករខ្វាមីដែលសារបទពិសោធន៍ក្នុងការលេងជាខ្សែប្រយុទ្ធកន្លែងទុនទីកន្លែងហ្នឹងណាយើងឃើញគាត់សឹងតែមាន complete អស់ហើយគុណភាពនៃការបញ្ចប់ទីយើងអ្វីដែលខ្ញុំឃើញភាពឆ្លាតវៃរបស់គាត់គឺការទាត់ទីលឿនមែនទែនក្នុងការសម្រេចចិត្តគឺលឿនក្រៅប្រអប់ក៏គាត់អាចសុទ្ធបានក្នុងប្រអប់ក៏គាត់អាចសុទ្ធបានហើយការដែលគាត់មានបច្ចេកទេសក្នុងការបត់បែនហើយ screening សំខាន់អា screen ហ្នឹងហ្មងការពាំង protect seal ball ណាបាទនេះថាគាត់អាចលេងទោះថាធម្មតាជាកីឡាករជាទូទៅជាគ្រូណាយើងចង់ឲ្យកីឡាករដែលលេងបែរមុខទៅរកទីត្រូវតែឃើញបាល់ឃើញទីប៉ុន្តែខ្សែប្រយុទ្ធដែលល្អមិនមែនគ្រប់ពេលដែលយើងឃើញបាល់ឃើញទេព្រោះគាត់មានអាកន្លែងហ្នឹងជំនួសបានគឺ screening ហ្នឹងហើយហើយគាត់ turn ពេលដែល turn ប្រើមនុស្សនឹងជាអញ្ចឹងស្មើនឹងដាច់មនុស្សម្នាក់ហ្មង automatic គឺអាហ្នឹងគឺគេហៅថាបោកក៏ថាបានឯងបានគាត់ឈរខុសចំហដើម្បីឲ្យយើងទៅធ្វើអញ្ចឹងគាត់មកហើយក្នុងស្ថានភាពដែលភ្លាមបើជាទូទៅខ្សែប្រយុទ្ធខ្លះប្រហែលអាចនៅត្រូវដឹកទៅមុខទៀតហើយបានសុទ្ធទៅអញ្ចឹងគេនឹងប្លុកបានប៉ុន្តែគាត់គ្រាន់តែពេលដែលបែរបានភ្លាមសុទ្ធភ្លាមអាហ្នឹងវាចំណេញកន្លែងណានៅពេលដែលគាត់បែរហើយចាំទីធម្មតានៅពេលដែលកំពុងតែរត់ឡើងមកពេលដែលរត់អត់មានអេតង់លោតទេសុទ្ធតែគៀកខ្លួនក៏ពិបាកនឹងចាប់ដែរព្រោះអាហ្នឹងគឺជាចំណុចពិសេសមួយដែលអ្នកចាំទីភាគច្រើនខ្លះគាត់អត់ចាប់អារម្មណ៍ទេពេលដែលយើងទាត់នៅពេលដែលយើងរៀបចំហត្រឹមត្រូវអ្នកចាំទីក៏គេ set position ត្រឹមត្រូវដែរអញ្ចឹងយើងមិនពិបាកក្នុងការសុទ្ធទៅល្អអញ្ចឹងតាមបទពិសោធន៍របស់ខ្ញុំនៅពេលដែលអ្នកចាំទីបោះជំហានមកទាត់មករត់មករកបាល់គាត់អត់ទាន់ set position ទេកន្លែងហ្នឹងសុទ្ធទៅសុទ្ធគៀកខ្លួនជនការក៏គាត់លោតអត់បានដែរអញ្ចឹងហើយដែលអ្នកដែលភាពឆ្លាតវៃក្នុងការទាត់ឲ្យបានលឿនប៉ុន្តែជាមួយនឹងគុណភាពនេះគុណភាពទាត់ទៅតែគៀនគៀនគឺពិបាកក្នុងការសេវទោះតបាល់ហ្នឹងឃើញនៅក្រៅប្រអប់ប៉ុន្តែលបឿនបាល់អត់មានលឿនទេជាក់ស្ដែងលបឿនបាល់អត់លឿនទេប៉ុន្តែចំ accuracy ហើយ timing ហ្នឹងគឺវាស្របស្របពេលដែលសំណាងចាប់ដើមគេហៅ rush មកមុខព្រោះតែដឹងថាជាទូទៅខ្សែប្រយុទ្ធភាគច្រើនតែបែរបានហើយគាត់ធ្វើអីគាត់នឹងដឹកបាល់មកហើយគាត់អត់សុទ្ធលឿនទេប៉ុន្តែអត់ទេ Family អត់ទេយើងឃើញច្រើនប្រកួតហើយដែលគាត់ធ្វើអញ្ចឹងហើយជាប្រចាំឆ្វេងស្ដាំសុទ្ធបានទាំងពីរអញ្ចឹងចំពោះខ្ញុំពេញចិត្តជាមួយគុណភាពនឹងមែនទែន ខ្ញុំចាប់អារម្មណ៍លើគូវីគាត់និយាយគឺយើងមើលទៅលើការតទីរបស់ខ្វាមីទាំងប្រមាណបាល់មិញណា បាទ។ នៅពេលដែលគាត់គេថាឈ្នះគេថា beat defender នឹងហើយគាត់អត់ចាយពេលយូរទេពេលគាត់ beat defender នឹងហើយគាត់អត់ឲ្យអ្នកចាំទីរៀបចំចំហតទេគឺគាត់រកឱកាសទាត់ហ្មងអញ្ចឹងអាពេលដែលកំពុងតែមួយតមួយជាមួយនឹងខ្សែការពារខ្ញុំអាចនិយាយថាអ្នកចាំទីនៅ control តំបន់គាត់ហើយនឹងគូប្រកួតផ្សេងផ្សេងឡើយទេតែនៅពេលដែលខ្សែប្រយុទ្ធនឹងទាញចេញហើយគឺចောက်ចាំផ្ដោតតែជាមួយប្រយុទ្ធហ្មងបាទពូពុះគេអាចមានឱកាសទាត់គាត់បានគាត់ត្រូវរៀបចំតែយើងឃើញខ្វាមីរាល់ការគេបោះស្រូរាល់បាល់គាត់ជេងជាមួយខ្សែការពារហើយក៏អត់ទុកយូរទេបាទ។ បាទអឺកីឡាករខ្វាមីនេះខ្ញុំក្នុងនាមជាអ្នកតាមដានទេខ្ញុំគិតថាមើលបាល់ទាត់ លីកកម្ពុជាកម្ពុជាយើងផ្ទាល់តាំងពី2009មកគិតត្រឹមដល់2009មកខ្ញុំគិតថាខ្វាមីនេះជាខ្សែប្រយុទ្ធដែលល្អជាងគេបំផុតហើយនៅក្នុងលីកយើងកន្លងទៅអាចថាមានកីឡាករដែលមានគុណភាពមួយចំនួនប្រហាក់ប្រហែលខ្វាមីដែរប៉ុន្តែអ្វីដែលខ្វាមីមានពិសេសលើសគេគឺគាត់មានមកកំ pl តែម្ដងកីឡាករខ្លះគាត់អាចនឹងបញ្ចប់ទីច្បាស់ដែរប៉ុន្តែគាត់រងចាំគេបង្កើតឱកាសឲ្យបាទប៉ុន្តែខ្វាមីគាត់អាចបង្កើតឱកាសដោយខ្លួនឯងបានតែម្ដងហើយទាត់ពីចម្ងាយក៏បានហើយភាពលឿនរហ័សរវីរវៃរបស់គាត់អឺមិនមែនថាក្រុមនីមួយៗមិនដឹងថាគាត់គ្រោះថ្នាក់ប៉ុណ្ណាទេប៉ុន្តែគេថា unstoppable មកបិទអត់ជាប់បាទទោះបីជាព្យាយាមដាក់រៀបចំអន្តៈការពារយ៉ាងម៉េចនៅតែខ្វាមីគាត់មានភាពរវីរវៃរហ័សដែលសូម្បីតែពេលខ្លះនិយាយរៀងគាត់ស្រាប់ថាចង់ទាត់ជើងគាត់ទាត់មិនត្រូវបាទគាត់លឿនមែនតើហើយអ្វីដែលជាចំណុចពិសេសរបស់គាត់មួយទៀតគឺ consistency របស់គាត់មិនមែនតែមកប្រកួតទេគឺគ្រប់ប្រកួតគាត់ល្អអញ្ចឹងថេតែម្ដងដែលជាការមួយកម្រកីឡាករខ្លះគាត់អាចនឹងល្អអញ្ចឹងទៅប៉ុន្តែមកប្រកួតពីរប្រកួតទៅគាត់រៀងធ្លាក់ចុះវិញតិចតែសម្រាប់ Family នេះគឺគាត់ទៅថេតែម្ដងបាទខ្ញុំក៏ឲ្យ credit ទៅចំណុច physical ហ្នឹងដែរព្រោះគាត់លេងសឹងតែគ្រប់ប្រកួតគ្រប់ប្រកួត90នាទីហើយប៉ះជាមួយនឹងខ្សែការពារធំធំដែលមានមៀតធំធំបញ្ហារបួសគឺប្រឈមច្រើនប៉ុន្តែយើងមើលសឹងតែមួយរដូវកាលពេញនេះគឺគាត់អត់មានសឹងតែអត់មានរបួសទេលេងបានសឹងតែ fix 100%ហើយកីឡាករគឺសំខាន់ណាស់កន្លែងហ្នឹងហើយជាខ្សែប្រយុទ្ធមួយគឺត្រូវការ physical ហ្នឹងខ្លាំងមែនទែនព្រោះត្រូវការ handle មួយខ្សែការពារជាទូទៅយើងដឹងហើយខ្សែការពារវាមានពេលខ្លះវា play trick dirty អីមានទាំងអស់ស្ថានភាពគឺមានទាំងអស់ព្រោះកីឡាករល្អជាទូទៅគេផែរកវិធីម៉េចដើម្បីតែ stop ម្នាក់ហ្នឹងគេប្រហែលជាអត់ម្នាក់ហ្នឹងគេអាចស្រួលលេងជាមួយប៉ុន្តែក្នុងឱកាសដូចមកហាក់និយាយមិញចង់ទាត់ក៏ទាត់មិនត្រូវហើយជួនកាលទាត់ត្រូវក៏គាត់មិនឈឺទេព្រោះ physical គាត់ល្អខ្ញុំ credit ទៅ team ដែលហាត់តាក់ទងជាមួយកាយសម្បទារបស់ក្រុមហ្នឹងគឺ team work របស់គាត់ធ្វើការបានល្អជាមួយត្រូវមួយកីឡាករអញ្ចឹងកាត់បន្ថយមែនតើខ្ញុំឃើញកីឡាករម្នាក់ហ្នឹងគឺសឹងតែឃើញគ្រប់ប្រកួតហើយលេងកម្រហើយគាត់ពង challenge top scorer ទៀតអញ្ចឹង league គឺលេងរហូតលេងរហូត។